ជម្រាបសួរបងប្អូនទាំងអស់គ្នាបាទយើងជួបគ្នាជាថ្មីម្ដងទៀតណាបងប្អូនបាទជាមួយនឹងកូនក្តាមខាងមុខខ្ញុំមួយគ្រឿងនេះណាបងប្អូនបាទបងប្អូនឃើញទូចទូចចឹងឯណាតែខ្លឹមណាបងប្អូនបាទសម្រាប់បងប្អូនដែលត្រូវការទុកជីទៅផ្សារឬក៏ដឹកកូនទៅរៀនអីណាបងប្អូនអែមមួយគ្រឿងនេះបងប្អូនបាទគៀពីកិនតូឆ្នាំ2022បងប្អូនបាទគ្រាន់តែលឺឆ្នាំក៏បងប្អូនដឹងថាវាខ្លឹមដែរណាបងប្អូនបាទនេះឆ្នាំ2022ណាបងប្អូនបាទពីកន្តូណាបងប្អូនបាទ ហើយសម្រាប់ឡានមួយគ្រឿងនេះគឺខ្ជូតខ្លាំងមែនតើបងប្អូនលេងយ៉ាន់លេងអីហើយមកស្អាតហ៎បងប្អូនឃើញទេបាទលេងយ៉ាន់មើលទៅស្អាតមែនតើបងប្អូនម៉ាស៊ីនបងឆេះហ្នឹងណាឆឹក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 ហ្នឹងណាបងប្អូនបាទអញ្ចឹងបងប្អូនយើងមើលមកជុំបាទមើលមកជុំថាទូចហ្នឹងវាខ្ជូតប៉ុណ្ណាណែបងប្អូនមើលគូតគេពីក្រោយបាទគូតគេពីក្រោយបងប្អូនឃើញលយទេបាទនេះឆ្នាំផលិត2022ណាបងប្អូនបាទ2022បងប្អូនឃើញអសគៀគេទេបាទអសគៀគេទេពីកាន់តូបាទស្អាតមែនតើណាបងប្អូនបាទ ហើយបងប្អូនមើលមកខាងនេះទៀតបាទមើលទៅគឺលយមែនតើបងប្អូនបាទណែបងប្អូនដល់ពេលបើកគូតទៅឃើញរៀងអញ្ចឹងណាបងប្អូនបាទលយហ៎បងប្អូនបាទបងប្អូនមើលខាងក្នុងអីហ្នឹងបងប្អូនណាបាទសម្រាប់ឡានមួយគ្រឿងនេះគឺជាប្រភេទឡានថ្មីខ្លាញ់គោស្រុកខ្មែរបងប្អូននេះអានេះគឺគេមិនទាន់បកចេញណាថ្មីបងប្អូនឡាននេះនៅថ្មីទាំងអស់ហ្នឹងបាទអត់មានកន្លែងណាចាស់ទេបាទគឺនៅថ្មីទាំងអស់តែម្ដងបាទនេះមើលកលុកកលៀតខ្ចៅខ្យងអីគឺជាប្រភេទឡានថ្មីខ្លាញ់គោស្រុកខ្មែរណាបងប្អូនបាទ ហើយម្ចាស់គាត់ប្រើថែឡាននេះគាត់ប្រើទៅបាន30000គីឡូបាទ30000គីឡូបងប្អូនឃើញពុកកម្មញ៉ៃអានេះ option ធម្មតាណាបងប្អូនបាទ option ធម្មតាបងប្អូនមើលឃើញពុកឃើញស្បែកពុកគេទេអត់មានដាច់អត់មានលហែកទេណាបងប្អូនបាទនៅថ្មីខ្លាំងមែនតើណាបងប្អូនឃើញបាទមើលដៃទ្វារអីគេបាទដៃទ្វារអីគេគឺស្អាតណាបងប្អូនបាទហើយបងប្អូនមើលអញ្ចឹងតែម្ដងទៅបាទឡានទូចមិនដឹងបង្ហាញពីណាទៅណាទេណាបងប្អូនបាទហើយសម្រាប់ខាងក្រោយអីនេះគឺនៅស្អាតបងប្អូនឃើញទេនេះអត់មានសឹកអត់មានអីទេណាបាទ គឺនៅស្អាតភ្លឹងទាំងអស់បងប្អូនឃើញគ្រឿងជ័រគ្រឿងអីគឺនៅមកស្អាតទាំងអស់បងប្អូនអើយបាទនេះឡានពងឲ្យឆេះណាបងប្អូនហ្នឹងឡានពងឲ្យឆេះទ្រីតទ្រីតទ្រីតហ្នឹងណាបងប្អូនបាទហើយនេះបងប្អូន UV អីហើយមកជុំហើយអស់ហើយបាទស្អាតមែនតើខ្ជូតខ្ជូតបាទសម្រាប់កូន morning នេះបាទយើងយកទៅប្រើអីគឺអែមបងប្អូនឡានក្រុមហ៊ុនណាមិនបាច់អឺប្រាប់បងប្អូនច្រើនទេគ្រាន់ថាប្រភេទឡានស្អាតឡានថ្មី ទឹកថ្នាំនៅស៊ីនចង់មកជុំបងប្អូនថ្នាំបាញ់តកាងមុខមួយក្រៅពីនេះថ្នាំនៅស៊ីនទាំងអស់បងប្អូនណាបាទហើយបងប្អូនត្រូវការប្រភេទគៀនេះបាទយកទៅដឹកកូនទៅរៀនដូចជិះទៅផ្សារជិះទៅណាទៅណីអីទូចល្មមបងប្អូនបាទទូចល្មមចូលចតអីទីសំរុំអីបាទកន្លែងណាជាអៀតអីគឺនៅលើអាទូចនេះហើយបងប្អូនអើយបាទហើយបងប្អូនសម្រាប់ឡានមួយគ្រឿងនេះណាបងប្អូនទិញទៅបាទគឺបងប្អូនទី1បងប្អូនបានឆ្នាំខ្ពស់បាទឆ្នាំផលិត2022ជាប្រភេទឡានខ្លាញ់គោស្រុកខ្មែរណាបងប្អូនបាទហើយខ្ញុំហ៊ានធានាឲ្យឡាននេះបាញ់តកាងមុខមួយណាបងប្អូនបាទក្រៅពីនេះគឺនៅទឹកថ្នាំស៊ីនទាំងអស់បាទហើយសបកកង់នៅថ្មីទាំង4គ្រាប់យ៉ាន់គឺម្ចាស់គាត់មុនគាត់លេងឲ្យបែបហ្នឹងណាបងប្អូនបាទយ៉ាន់លេងឲ្យបែបហ្នឹងហើយស្អាតមែនទែនណាបងប្អូនហើយសម្រាប់ចង្គៀងសម្រាប់អីនេះដូចចិនមិនមានអីត្រូវរៀបរាប់ប្រាប់បងប្អូនច្រើនទេបាទពួកអីឡានទឹកថ្នាំស៊ីន ចង្គៀងអីនេះនៅស្រីនទាំងអស់ណាបងប្អូនបាទហើយសម្រាប់ខាងក្នុងអីគឺនៅស្អាតទាំងអស់បងប្អូនបាទនេះបងប្អូនឃើញទេបាទគ្រឿងជ័រគ្រឿងអីគឺនៅស្អាតទាំងអស់បាទគឺនៅស្អាតទាំងអស់បាទបងប្អូនណាបាទឡានក្រុមហ៊ុនគឺបែបហ្នឹងណាបងប្អូនបាទហើយបងប្អូនមើលខាងនេះអីបាទតាប់ឡូខាងមុខអីគឺនៅស្អាតអត់មានសឹកអត់មានអីទេបងប្អូនអើយនេះចម្រៀងកំពុងតែល្វើយល្វើយណាបងប្អូនណាបាទនេះ ទូចអញ្ចឹងមិនដឹងបង្ហាញពីណាទៅណាទេហើយខ្ញុំមិនដែលបង្ហាញឡានទូចផងធ្លាប់បង្ហាញឡានធំតែអញ្ចឹងឡានទូចជូនបងប្អូនយើងមើលប៉ុណ្ណឹងបាទហើយសម្រាប់ពុកនេះខាងមុខក៏ដូចគ្នាណាបងប្អូនពុកកម្មញ៉ៃស្អាតណាបងប្អូនទុនល្មើយបាទហើយគ្មានដាច់គ្មានលហែកទេណាបងប្អូនឃើញទេបាទសម្រាប់ពុកវិញអត់មានដាច់អត់មានរហែកទេណាបងប្អូនបាទអញ្ចឹងដៃធ្វើអីអត់មានសឹករីករ៉ាឡេម៉ាស៊ីនត្រជាក់ត្រជាក់លហឹមបងប្អូនបាទនៅត្រជាក់ល្អណាស់បងប្អូនអើយសម្រាប់ម៉ាស៊ីនត្រជាក់ឡាននេះបងប្អូនឃើញទេនេះឡើងខ្ជូតខ្ជូតខាងមុខណាបាទ បងឃើញខាងមុខឡើងខ្ជូតខ្ជូតទេបាទអែមមែនតើបាទនេះចង់ញ៉េអីនេះគឺអែមខ្លាំងមែនតើណែបងប្អូនទេថាច់បាននឹងរំភើយអែមខ្ញុំមិនដឹងដូចខ្ញុំបញ្ជាក់ជូនបងប្អូនមិនដឹងបង្ហាញពីណាទៅណាឡានទូចខ្ញុំមិនសូវស្គាល់ option វាដែរណែហើយចកោតទុនល្មើយបងប្អូនបាទសម្រាប់ចកោតវិញគឺទុនល្មើយទុនមែនតើបាទសម្រាប់ចកោតនេះហើយគីឡូនេះបងប្អូនបាទ30000គីឡូបាទ30000គីឡូហើយបងប្អូនមើលគ្រឿងជ័រក្នុងអីបន្ថែមទៀតណាបងប្អូនបាទតែសម្រាប់ឡានខ្ញុំធានាឲ្យបាទប្រភេទឡានស្អាតហើយខាងនេះក៏ដូចគ្នាដែរណាបងប្អូនមើលកៅអីខាងតកង់បាទហើយខាងតកង់គឺនៅស្អាតមែនតើណាបងប្អូនអឺតម៉ាស៊ីនតិចមើលហើយខ្ចៅខ្យងកលុកកលៀតណែបងប្អូនបាទបងប្អូនមើលខ្ចៅខ្យងកលុកលៀត សម្រាប់ឡានថ្មីដូចជាมันមានអីត្រូវបង្ហាញច្រើនទេណាបងប្អូនដូចឡានយើងមកទឹកមកទឹកទេបាទសម្រាប់ឡានថ្មីគឺស្អាតស្រាប់បាទបងប្អូននេះប្លុកម៉ាស៊ីនណាហើយនេះម៉ាស៊ីនពងឲ្យឆេះហើយនេះបងប្អូនឆឹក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 នេះម៉ាស៊ីនពងឲ្យឆេះហើយនេះបាទលឺតែខ្យល់ហើយបងប្អូនអើយហើយម៉ាស៊ីនញ័រជាងកុំអីអត់ដឹងថាម៉ាស៊ីនឆេះទៀតបងប្អូនហើយសម្រាប់ប្លុកកលិតខ្ចៅខ្យងខាងមុខនេះបងប្អូនឃើញទេបាទអត់ទាន់មានប៉ះសោត្រូវសោហើយណាបងប្អូនបាទនេះម៉ាស៊ីនពងឲ្យឆេះហើយណាបងប្អូនបាទសឹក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 ហើយសម្រាប់ខ្ចៅខ្យងអត់ទាន់មានដោះអត់ទាន់មានស្នាម ដោះស្នាមរហែកអីទេបងប្អូនអើយបាទឡាននេះបើលាងទឹកទៀតអេមតែទៅលាងធ្វើអីណាបងប្អូនបាទយកទុកលក់ជូនបងប្អូនយើងប៉ុណ្ណឹងបាទសំខាន់ឡានស្អាតបាទចៅខ្យងគឺនៅស្អាតទាំងអស់ណាបងប្អូនបាទឡាននេះជាប្រភេទឡានក្រុមហ៊ុនស្រុកខ្មែរណាបងប្អូនបាទឡានក្រុមហ៊ុនថ្មីខ្លាញ់គោស្រុកខ្មែរបាទនេះបងប្អូនឃើញចៅខ្យងស្អាតហើយសម្រាប់ឡានដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងខ្ញុំធានាឲ្យមិនមែនជាប្រភេទឡានពុកឡានបុកអីឡានច្រេះឡានអីទេណាបងប្អូនបាទ គឺជាប្រភេទឡានថ្មីខ្លាញ់គោស្រុកខ្មែរបងប្អូនបាទតោះបងប្អូនសម្រាប់គៀ Morning នេះបាទគៀកាន់គៀគៀពីកាន់តូបាទខ្ញុំដល់ពេលអានចង់ត្រូវទៀតណាបងប្អូនបាទបងប្អូនដែលត្រូវការប្រភេទឡានគៀមួយគ្រឿងនេះបាទយកទៅប្រើប្រាស់ដឹកកូនទៅរៀនទៅផ្សារអីឬក៏ជិះផ្លូវតូចជាអីបងប្អូនអាចអញ្ជើញមកមើលជាមួយនឹងឡានមួយគ្រឿងនេះបានបងប្អូនបាទជាប្រភេទឡានថ្មីខ្លាញ់គោស្រុកខ្មែរបាទហើយធានាជូនឡានស្អាតទឹកថ្នាំនៅសិនមួយជុំបាញ់តកាងមុខមួយក្រៅពីនេះគឺនៅស្អាតទាំងអស់អត់ច្រេះអត់បុកយ៉ាន់លេងហើយអីមកស្អាតណាបងប្អូនបាទសម្រាប់ចម្ងល់ឬសាកឬព័ត៌មានផ្សេងផ្សេងបងប្អូនអាចសាកសួរមកខ្ញុំផ្ទាល់តាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើឬក៏បងប្អូនអាច chat ចូល page ក៏បាន Facebook ក៏បាន Telegram ខ្ញុំអីក៏បានដែរណាបងប្អូនបាទហើយសម្រាប់តម្លៃវិញបងប្អូនតម្លៃក៏ថ្លៃទៅតាមឡានក្រុមហ៊ុនដែរណាបងប្អូនបាទឃើញទូចេះណាបងប្អូនបាទតែបើសិនជាបងប្អូនដែលគាត់ដឹងពីតម្លៃឡាននេះវិញគឺមិនថ្លៃទេណាបងប្អូនបាទតម្លៃ10000តិចតួចបាទ10000តិចតួចហើយអឺឡានថ្មីដូចខ្ញុំបញ្ជាក់អញ្ចឹងណាបងប្អូនបាទហើយសម្រាប់ឡានមួយគ្រឿងនេះបងប្អូនយើងមានសេវាកម្មបងរំលោះ25ខេត្តក្រុងជាមួយនឹងឯកសារងាយងាយណាបងប្អូនបាទបងប្អូនស្រឡាញ់ពេញចិត្តបងប្អូនយើងអាចអញ្ជើញមកមើលឡានហើយបើមិនបាច់មកមើលក៏បានដែរខ្ញុំហ៊ានធានាឲ្យបងប្អូនអត់ខុសភិនភាកបាទឡានថ្មីមិនមិនពិបាកអីទៅក្នុងការធានាទេណាបងប្អូនបាទបងប្អូនអាចដាក់ឯកសារទៅបងរំលោះបានបាទយើងរំលោះជាមួយធនាគារឬក្រុមហ៊ុនបងរំលោះអញ្ចឹងណាបងប្អូនបាទតែ2 3ថ្ងៃបងប្អូនអាចដកឡានយកទៅប្រើបានបាទអរគុណបងប្អូនជំរាបលាបងប្អូនតែប៉ុណ្ណេះបាទបងប្អូនត្រូវការប្រភេទ Kia Carnival នេះបាទអាច្រឡំ Kia Picanto នេះបាទ Kia Morning បាទស្តៀង Morning ដែរកុំតែវាដាក់អញ្ចឹងណាបងប្អូនបងប្អូនអាចអញ្ជើញមកមើលជាមួយនឹងឡានមួយគ្រឿងនេះបានបាទធានាឡានស្អាតបាទតោះអរគុណបងប្អូនបាទជំរាបលាបងប្អូនតែប៉ុណ្ណេះណាយើងជួបគ្នាជាមួយនឹងឡានថ្មីថ្មីក្រោយៗទៀតបាទអរគុណជំរាបលាជូនពរបងប្អូនសុខភាពល្អទាំងអស់គ្នាបាទ។